ផ្ទុះហើយបងប្អូនអើយវីដេអូនេះផ្ទុះហើយបងប្អូនតែមិនផ្ទុះ view ផ្ទុះអ្នកមើលណាបងប្អូនផ្ទុះកង់បងប្អូនផ្ទុះកង់កង់3ខ្ញុំលើកនេះមិនមែនបែកទេផ្ទុះយកតែហ្មងផ្ទុះឡើងផ្អើលពេញផ្លូវអីថ្ងៃនេះស្ងាត់ស្ងាត់ដល់ស្ងាត់ភ្ញៀវហើយភ្ញៀវ booking ហ្នឹង booking ហ្នឹងក៏ទទួលមិនបានទៀតដូច slow មិនវាទេតែពេលទទួលបានម៉ោងបាយទទួលបានទៅយកភ្ញៀវមានអីផ្ទុះកង់ផ្អើលពេញផ្លូវដល់ពេលអញ្ចឹងមានអីបងប្អូនមានតែឈប់ហើយទេទូរស័ព្ទទៅភ្ញៀវឲ្យភ្ញៀវ cancel ជិលឲ្យភ្ញៀវចាំខ្លាចភ្ញៀវចាំយូរយើងដូរកង់ដូរអីរំទៅហើយអញ្ចឹងបងប្អូនអញ្ចឹងមានតែ AI ជួយវិញវីដេអូនេះឲ្យមានអ្នកមើលច្រើនហើយមាន view បានច្រើនផ្ទុះដូចផ្ទុះកង់កង់3ខ្ញុំអញ្ចឹងណាហើយក៏សូមចិត្តបងប្អូនដែរជួយមើលវីដេអូនេះដល់ចប់ផងហើយជួយ like ជួយ comment ជួយ share ផងបងប្អូនដើម្បីឲ្យវីដេអូយើងបើកការមើលឃើញទាំងអស់គ្នាអញ្ចឹងណាបងប្អូនអញ្ចឹងមានតែបងប្អូននេះជួយ like ជួយ comment ជួយ share ដើម្បីឲ្យ AI ចាប់បានហើយគេបើកការមើលឃើញឲ្យយើងកាន់តែច្រើនអញ្ចឹងណាបងប្អូនហើយថ្ងៃហ្នឹងផ្ទុះកង់ផ្ទុះចំថ្ងៃទី1ខែថ្មីទៀតណាបងប្អូនខែ7មានអីបងប្អូនហេងហេងដើមខែបងប្អូនអឺដូរសបកដូរពវៀនអស់2 10ម៉ឺនហើយតកតនឹងការដោះដូរកង់ណាបងប្អូនបងប្អូនខ្លះគាត់អត់បធូរខ្ចៅសិនទេបងប្អូនគាត់ដូរឲ្យមកគាត់បធូរខ្ចៅអញ្ចឹងមកគាត់ដោះខ្ចៅអញ្ចឹងបងប្អូនយើងធ្វើអញ្ចឹងវាបណ្ដាលឲ្យយើងវាកលាច់ចឹងបងប្អូនវាកលាច់កង់វាកលាច់កង់ទៅវាអាចធ្លាក់ដូចធ្លាក់ដូចវាអាចហានិភ័យអញ្ចឹងណាបងប្អូនអញ្ចឹងមុននឹងយើងដូរយើងបធូរខ្ចៅសិនបងប្អូនបធូរហើយចាំយើងដូរបងប្អូនដល់ពេលយើងដូរហើយយើងដោះកង់ចេញហើយយើងដាក់កង់ចូលវិញហើយយើងកប្តន់រឹតវាបងប្អូនយើងក៏មូខ្ចៅចូលហើយចាំតែពេលយើងដោះដោយធ្លាក់ដោយហើយចាំយើងរឹតបងប្អូនអញ្ចឹងក៏វាអត់ក្លាច់ដែរបងប្អូនបើមិនតែយើងរឹតនៅដោយវាអាចនឹងក្លាច់ដែរបងប្អូន។